Mời kiến. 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 ណានៅណានោះឯងមានដឹងថាឯងកណាខ្លួនទេខ្ញុំតបបានកណាខ្លួនឯងសន្លប់ពីថ្ងៃហើយណាកូនតាអាត្មារកឯងឃើញទេកុំអីឯងទៅជួបប្រពន្ធហើយកណាអរគុណសិស្សច្បងឯងចង់ធ្វើអីទៀតហើយកណាចង់ទៅផ្ទះវិញ ឯងមានដឹងថាឯងរត់ចេញពេលនេះលោកគ្រូបញ្ជាឲ្យអាត្មាដាក់ទោសឯងទេកណាមិនទៅវិញទេសិស្សច្បងសូមអត់អត់កណាផងកណាចង់ទៅហុងចៅវិញហើយមិនអាចធ្វើអញ្ចឹងហ៎បណ្ដោះនេះឯងលួចចេញតាមប្រឡោះឆ្កែឯងដឹងថាល្មើសនឹងវិន័យសាវលេងទេកណាដឹងហើយប៉ុន្តែកណារត់ចេញមកដោយលំអាប់ឡឹងគឺព្រោះតែចង់ជួយឪពុកកណាកណាមិនចង់ទៅវិញអញ្ចឹងទេ សិស្សច្បងកណាសំវកណាពេលកណាបានជួបឪពុកកណាកណានឹងមកតាមសិស្សច្បងវិញសិស្សច្បងកណាសំវកណាសំវកណាសំវឯងកុំចឹកអីនេះជាបញ្ជាលោកគ្រូអាត្មាក៏ទៅតរដែរសិស្សច្បងមិនព្រមទេកណាលុតជិះគុំរហូតសិស្សច្បងកណាសំវកណាសំវហើយពីថ្ងៃនេះរវូវៃខីមិនឃើញសោះ តាមមើលប្រហែលគេទៅហងចៅហើយអាត្មាតរកគេនៅហងចៅទៅបានអរគុណសិស្សច្បងមកអង្គុយចុះទៅញ៉ាំបបរសិនទៅណែប្រយ័ត្នណាអរគុណសិស្សច្បងពិតជានឹងបន្តថាវិញគិតទៅបាត់ដោយបែបនេះសោះអ្វីដែលវាធ្វើនេះគឺព្រោះតែឪពុក បើសិនជារុកខ្ញុំវិញក៏អញ្ចឹងដែរហើយស្មោះមិនដល់ទៅចុងក្រោយយើងនៅតែមិនអាចជួយគាត់បានមិនអាចប្រឆាំងព្រំលិខិតទេវូវ៉េខិនបានប្រព្រឹត្តខុសទៅហើយគ្រូក៏មិនដឹងធ្វើម៉េចដែរលោកបងពូមានចិត្តកតញ្ញូម្លឹងមិនសមថាចុកវាស្នាបែបនេះខ្ញុំព្រួយថាគាត់រត់បាត់ទៅម្ដងនេះថ្ងៃក្រោយវត្តសាលីមិនដឹងជាឲ្យគាត់មកវិញឬអត់ទេច្បាស់ជាអត់ទេមនុស្សទៅបាត់ហើយពីនៃរឿងអត់ជារឿងបន្តមិនសមទេ រឿងដែលខ្ញុំព្រួយគឺពេលដែលវាទៅដល់ហងចេះក្រែងវាត្រមមិនបានវាទៅរកឆៅបានឈានដើម្បីសងសិនដល់ពេលនោះវិវយខ្ញុំត្រូវតែចុះពីភ្នំដើម្បីជួយវៃខិនឯងចេញតាមប្រឡោះឆ្កែរួចដែរខ្ញុំមិនចង់ចេញតាមប្រឡោះឆ្កែទេគឺចេញតាមខ្លងទ្វារវត្តសៃលិនឆ្លងកាត់សំណាក់មនុស្សស្ពាន់18បីដល់ត្រឹមត្រូវហ្អលោកបងកត់ទៅវៃក្បុំមនុស្សស្ពាន់តែ18បីពួកលោកបងមិនមែនមិនធ្លាប់ភ្លក់រសជាតិឯណាមិនប្រកាសទេ ក្បាច់គុណពួកឯងគឺប្រសើរជាងវេខិនច្រើនណាស់ហេតុនេះចង់ឆ្លងផុតដំណាក់មនុស្សស្ពាន់ទាំង18មិនមែនគ្មានឱកាសទេឱកាសគឺមនុស្សជាអ្នកប្រឌិតឡើងគ្រូអ៊ំជីវិតមនុស្សសំខាន់ណាស់ជួយរកមធ្យោបាយឲ្យពួកយើងផងទេមនុស្សស្ពាន់ទាំង15គឺសម្រាប់សាកល្បងនៅក្បាច់គុណនៃសិស្សនីមួយៗបើពួកឯងក្តាប់បាននៅក្បាច់គុណពិសេសទាំង 36ផ្នែករបស់វត្តសាវលិនប្រហែលជាមានសង្ឃឹមសម្រាប់ចេញពីក្បួនមនុស្សស្ពាន់ណា ក្បួនពិសេស 36 ផ្នែក 10 ឆ្នាំទៅ 20 ឆ្នាំទៅរៀនចេះ ពេលខ្លីម្លឹងធ្វើមិនតែកើតទាំង រៀនមិនគ្រប់ 36 ផ្នែកមែន ប៉ុន្តែយើងអាចទៅរកសិស្សទាំង 36 ផ្នែកនោះមក សូមឲ្យពួកគាត់ជួយបង្ហាញមកក្បាច់ពីទេ ខ្ញុំគិតថាអាចជួយដល់ពួកយើងច្រើនដែរណា មធ្យោបាយសៃយកក៏ជាមធ្យោបាយក្នុងពេលតច្រកដែរ បើពួកឯងអាចលីចម្រុះនៅក្បាច់គុណទាំង 36 នេះ នឹងមានឱកាសបានជោគជ័យច្រើនណា មិនត្រូវបងអង្គទេយើងឆាប់ទៅរកមនុស្សភ្លាមទៅ ថ្ងៃនេះគ្រូអង្គវូយ៉ាងម៉េចហើយ ណែតាញ់ចាស់ ហើយសៀវលីមួយរយៈពេលនេះរំខានដល់នាងហើយ ឲ្យនាងមើលថែលោកអង្គវូយ៉ាងលំបាក សុំទៅ លោកសៃហ្វងដាច់ខាត់ក៏មានប្រសាសន៍ចាស់ ខ្ញុំអាចជួយលោកបងវូក្នុងការមើលថែលោកអង្គវូ តាមពិតខ្ញុំសប្បាយចិត្តណាស់ទៅហើយ បង បងវៃខេសិស្សច្បងសាំទៅបុកកូនមកវិញហើយ
េណាសិតបងសំតមិនក្បោះមកជាមួយគ្នាដែរអើកណាយល់ហើយក្បាច់ជីវីខិនឆ្លងផុតក្បោះមនុស្សស្ពាន់ទាំង18ប៉ិតជាប្រសើរមែនមែនណាកាលទៅដល់ពេលសាយយហើយនិយាយទៅនាំទៅវិញឆ្ងាយកុំរំខានអើកូនគេជប់ជុំគ្នាអីទៅនិយាយគ្នាក្រៅទៅកូនកត្តញ្ញុំមិនមកមើលថែពុកឲ្យល្អពុករងទុកហើយទុកចិត្តចុះពុកច្បាស់ជាជាសះស្បើយវិញពុកប្រកាសជាជាសះស្បើយវិញលបងវើដាច់ខាតគ្មានប្រសាអ៊ីចឹងតាមប៉ិតគឺគ្មានតាក់តងអីជាមួយលបងទេគឺពួកអាចចង្រៃនឹងវាយលអងឲ្យរបួសថាម៉េចកាប៉ិតគឺវាយខ្លួនលួចចាញ់មកហើយក្មេងចំគួតនេះធ្វើអំពើបែបនឹងតកើតអាត្មាមិនដឹងថានិយាយយ៉ាងម៉េចដែរប៉ុន្តែអាត្មានាំគេមកជួបពួកគេអាត្មាត្រូវនាំគេទៅជួបលោកគ្រូវិញដែរអពកូនវ័យខិនគូអណិតណាស់មែនហើយសិស្សច្បងសំតើគណៈសំវងពេលដែលសិស្សច្បងទៅវិញសំពោពាក្យល្អជួយវាខ្លះផងសង្ឃឹមថាគ្រូអមជីសិនអាចអនុគ្រោះដល់វាទុកចិត្តចុះរឿងនេះអាត្មាយល់ហើយអាត្មានឹងខំអស់លទ្ធភាពឃើញគេវាយពួកគេអញ្ចឹងអាត្មាក៏ខឹងខ្លាំងណាស់ដែរហើយមែនហើយសិស្សច្បងមិនខាត់និមន្តទៅទីដើមឬក៏គង់នៅកន្លែងគណៈសិនទៅកន្លែងនេះមិនបន្ទប់ច្រើនណាអើអញ្ចឹងមិនកើតទេអាត្មាជាអ្នកបួសតាមមើលអាត្មាគួរទៅរកអារាមមួយស្នាក់នៅចុះអើអញ្ចឹងក៏ល្អដែរនៅចិត្តនេះមានវត្តណាំអនមួយដែរចាតិការនោះស្គាល់សិស្សច្បងច្បាស់ណាទុកឲ្យគណៈទៅសួរលោកមើលអើរំខានហើយណាលោកសៃហ្វាងពីបោះហើយពីបោះហើយមានរឿងអីលោកបងពូសម្រុកចេញតែដូចមនុស្សឈួតអញ្ចឹងមនុស្សចំគួតនេះគេច្បាស់ជាទៅកន្លែងជាលោកកណាត់សងសឹកហើយយើងចាប់ទៅវូតៃផុកអរបុសអញគឺចង្គួតនំមែនទេអ្ហាបបាយពុកឯងអរបុសយ៉ាងម៉េចអ្ហាត្រូវហ่าអាកាចាស់នោះយើងបាញ់តែយ៉ាងម៉េចអ្នកណាប្រាប់គាត់ជ្រៀតជ្រែកនឹងគេសំងប់ណាយើងមករកយុទ្ធធម៌ជួយពុកយើងអាងអីអ្ហាចូលไปบ้านหล่อนะไปแค่หน้าคลั่งแม่นลึกไซฟองสาชบองสามตักเอ้ลบองวูได้ลบองมีลบองให้อ๋อกําปิกกระปอกเต้